ហើយជាបឋមខ្ញុំកណាសូមស្ការពីគុំប្រគុណប្រតនត្រ័យសូមស្ការព្រះធម្មាលង្ការពនីអាចារ្យសុជនជាបច្ចតិកាវត្តប្រាសាទស្រះកដាខ្ចាស់ក៏សូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទផងណាខាងនេះគឺជាទីនេះក្រុមសិមរៀបទាំងអស់គ្នាផងចឹងដោយនៅថ្ងៃនេះផងគ្រូចតិកាលោកមានកិច្ចរវល់ហ្នឹងហើយក៏ បានញាតិញោមខាងសិមរៀបប៉ុណ្ណាបានចូលរួមខាងចង្ហាន់ប៉ុណ្ណាដប់ម៉ឺនរៀលបងហ្នឹងហើយអូនេះខាងលើឈ្មោះស្មារតឈ្មោះមិនឃើញញាតិញោមបាសិកាអង្គយុគិមព្រមទាំងកូនចៅក្មួយចូលរួមកសាងហ្នឹងចិត្ត10,000រៀលប៉ុណ្ណានឹងគ្រឿងបរិការផ្សេងផ្សេង អញ្ចឹងក៏នេះគឺជាទេយ្យទានមួយដ៏ល្អហើយបានខំប្រឹងប្រែងជាយាមប៉ុណ្ណាបានមកដល់ទីទួបីជាចាស់ជរាអីយ៉ាងណាក៏តស៊ូបងហ្នឹងគឺយើងនឹកឃើញនៅថ្ងៃសម័យពុទ្ធកាលមុនប្រសងចូលកាន់ព្រះវស្សាគឺយាយវស្សាខាអនាថបណ្ឌកសេដ្ឋីនេះសម័យយកទេយ្យទានមកដូចគ្នាយ៉ាងដែរ ហ្នឹងហើយតើកាន់វត្តជាតិពុនព្រមជាមួយនឹងបរិវាររឹបរយនេះហ្នឹងគឺយាយវស្សាខាហើយអនាថបណ្ឌកសេដ្ឋីក្តីប្របាទប្រសិនទីកោសលក្តីគឺថាទំនៀមគឺថាតាំងពីសម័យពុទ្ធកាលឲ្យតែមុនប្រសងចូលកាន់ព្រះវស្សាគឺពុទ្ធបរិស័ទហ្នឹងគឺតែងតែយកបរិខាហ្នឹងមកប្រគេនប្រសងសម្រាប់គង់ចាំព្រះវស្សាជាដើមនឹងតែមានទាំងនាទានចំណាំព្រះវស្សាដើម្បី អុជបំភ្លឺពេលដែលប្រសងលោកចូលកាន់ព្រះវិហារព្រះវិហារនមស្ការគុណបរតនត្រៃហើយទាំងអុជបំភ្លឺហ្នឹងគឺថាជាប្រទីបហ្នឹងគឺថាទីបតោចកតោហោតិអ្នកឲ្យប្រទីបហ្នឹងឈ្មោះថាឲ្យចកខុគឺភ្នែកនឹងឯងប៉ុន្តែដល់យងសម័យបច្ចុប្បន្នគឺយើងដូរពីទៀនមកអំពូលភ្លើងវិញហ្នឹងហើយទៀនយើង បានមកយប់ហ្នឹងគឺថាអស់ហើយណាហ្នឹងហើយអំពូលភ្លើងយើងបានយូរហ្នឹងគឺថាយើងបានពូលភ្លើងផងហើយណាមួយគឺយើងបានបូជានៅភ្លើងណាហ្នឹងហើយព្រោះប្រសងវត្តខ្ចាស់ហ្នឹងគឺថាភ្លើងមួយខែមួយខែហ្នឹងក៏ច្រើនដែរណាញាតិញោមណាទាំងអង្គហើយដូចប្រសងឥឡូវដល់ទៅ260 9អង្គញោមហ្នឹងហើយ260 9អង្គថាហ្នឹងមានតែអូវអត់មានម៉ែផងតែប៉ុណ្ណឹង មានទាំងម៉ែមានទាំងអ៊ុវិញញោមដឹងតែប្របាកឯងញោមអានឹងគឺថាសូមថ្លែងអំណរគុណព្រះសទ្ធាជ្រះថ្លាបោះញាតិញោមពុទ្ធបរិស័ទព្រមមានញោមបាសិកាអង្គយុគិមជាដើមព្រមទាំងបងប្អូនកូនចៅចឹងក៏សូមប្រសិទ្ធពរជ័យសិរីមង្គលព្រះណាបាននៅសិរីសួស្តីហើយមួយចំណែកហ្នឹងក៏សូមឧទ្ទិសបុណ្យកុសលដល់បព្វការីជនរបស់ញាតិញោមពុទ្ធបរិស័ទដែលគាត់បានបាក់បែកចែកឋានទៅកាន់បរលោកហើយហ្នឹង ក៏សូមឲ្យគាត់មកតាំងចិត្តត្រេកអរអនុមោទនាបានចំណេញបុណ្យស្មើស្មើគ្នាព្រោះសូមអនុមោទនាទេវតាសពមង្គលាំងមង្គលទាំងពួងចូលមានដល់អ្នករកខន្តសាបតិវតាសូមទេវតាទាំងអស់បីបីរក្សានៅអ្នកសាបពុទ្ធាង ដោយអនុភាពនៃប្រពតជាម្ចាស់រាល់ព្រះអង្គសាពធម្មានុភាវេអ្នកដោយអនុភាពនៃប្រធัวទាំងពួងសាបសង្ឃៀងដោយអនុភាពនៃប្រសង់ទាំងពួងសទ្ធាសោថៃភវន្តតេសុវសិទ្ធិទាំងឡាយចុះមានដល់អ្នកសពកាលសពវេលាអន្តរាយកំបីមានដល់អ្នកឡាយសុខីទីគេយកោភវៈសូមឲ្យនាជាបុគ្គលមានសេចក្តីសុខមានអាយុវែង សាធុសាធុសាធុ
Sôm chun cổ sol chom pua tơ đal miệt đa bay đa kun kru op chia kun nhiệt tạ ca pram pi san đan chi đôn chi ta ruột nâu đầy na lục cha chạy than cổ sol can sôm sộc sen san đal than phật tục giang kinh chỉ cổ sol cam mang Kata peng kệ đề giang mẹ mẹ ca dê nạ viê cha Sô kà tăng dê sa ta sa nhị no a tha dê cha sa ta a sa nhị no kà tăng quân Sa pê phê kì phê văn tô tê dê tăng kà tăng sô vi tì tăng tinh năng quân Non tê tê vía căn thoa nó vê tê dung sa pê lô căm dê sa ta Sô ca mở đôi nhàng phô chạ năng sa pê lạ phân tụ mẹ mẹ chê tạ sa tê Sôm ạ nô mô tân ni